ងម្ដាយខ្ញុំអើយបានលាចាកលោកដោយក្តីសោយសោកព្រោះរងទុំខាកើតមកជាមនុស្សមានភពវាសនានៅក្នុងគ្រួសារនាងជាកូនស្រីបានលាចាកលោកដោយក្តីសោយសោកព្រោះរងទុំខាកើតមកជាមនុស្សមានភពវាសនានៅក្នុងគ្រួសារនាងជាកូនស្រីជីវិតនេះពលីគ្រប់យ៉ាងតែមិនអ្នកស្មានប្រែជាឥតនេះគួងជាជីវិតក៏សំចិនខ្សាយលះបង់អ្វីៗអស់ពីចិនដាអោទេវតាដឹងនាងរិះរេហើយគិនយ៉ាងណាលើក្រុមអ្វីអ្វីណាមិនគ្រួសារតែគ្មានអ្នកណាយល់ក្តីសុខខំប្រសិនបើគេចង់ប្រហាក់ទេសុខដំអោយតែគួសបានរួមជួបជុំស្គាល់ភាពនៅរំបានក្តីសុខសាននៅតែអ
ផ្ដល់ក្តីសុខដុម